រឿងជំរងចម្រាស់ទីហានអាមេរិកមួយរូបដែលរត់ចូលទៅប្រទេសកូរ៉េខាងជើងដែលជាប្រទេសកុំានីសហើយមានការតតាំងតវ៉ាចចាគ្នាអស់ជាច្រើនខែគឺដាក់គីស្កល់ថាលោក Travis King ដែលជាទីហានណារបស់សាររដ្ឋអាមេរិកហើយក៏បានឆ្មေါចូលទៅក្នុងទឹកដីរបស់កូរ៉េខាងជើងហើយខ្លួនឯងក៏បន្តត្រូវបានប្រទេសកូរ៉េខាងជើងចាប់យកហើយក៏ស៊ើបសួរ គេជ្រើសជីកុលឱ្យធ្វើឲ្យរដ្ឋាភិបាលសហរដ្ឋអាមេរិកមានការភ័យព្រួយពព្យាយាមដើម្បីធ្វើការស្នើសុំដល់កូរ៉េខាងជើងដោយសន្តិវិធីហើយការប្រួយបារម្ភនេះគឺធ្វើឲ្យប្រទេសកូរ៉េខាងជើងនេះមិនមានការឆ្លើយតបភ្លាមភ្លាមទេក៏ប៉ុន្តែនៅក្នុងពេលថ្មីថ្មីនេះបែរជាគេមិនដឹកស្ម័ណដល់ថាកូរ៉េខាងជើងបានចិត្តល្អនៅក្នុងការប្រគល់លោក Travis King ឲ្យមកសហរដ្ឋអាមេរិកវិញហើយ តើតើមានលក្ខខណ្ឌអ្វីដែរឬទេហើយសុខភាពរបស់លោក Travis King នៅការឃុំខ្លួនអររយៈពេលជាច្រើនខែនៅប្រទេសកូរ៉េខាងជើងមានសុខភាពចាំងលុយម្ដេចហើយក៏ត្រូវបានគេធ្វើទុកបុកម្នេញដែរឬក៏យ៉ាងណានៅក្នុងការចេញផ្សាយរបស់សារព័ត៌មាន Daily Mail នៅក្នុងពីរថ្មីថ្មីនេះគឺមានក្រមរដ្ឋមន្ត្រីអាមេរិកបាននិយាយថាទីភ្នាក់ងារអាមេរិកឈ្មោះ Travis King ត្រូវបានកូរ៉េខាងជើងដោះលែងហើយក៏មានការរិះរាយ កប៉ាល់ធ្វើដំណើរតឡប់ទៅស្រុកវិញកាលពីថ្ងៃពុធទី27ខែកញ្ញានេះគឺចិត្ត3ខែបន្ទាប់ពីរូបលោកត្រូវបានរត់ឆ្លងកាត់ព្រំដែនកូរ៉េខាងត្បូងហើយចូលទៅក្នុងទឹកដីនៃកូរ៉េខាងជើងការដោះលែងប្រុសវ័យ23ឆ្នាំរូបនេះបានធ្វើឡើងបន្ទាប់ពីមានដំណាក់តំណងការទូតនៅក្រៃឆាក់ដតានតឹងនឹងបញ្ចប់ការរំពឹងទុកនៃការស្នាក់នៅរយៈពេលយូរនៅក្នុងប្រទេសមួយ តែមានប្រវត្តិប្រើប្រាស់ជំនឿអាមេរិកជាប់គុំຖືជានុយឬក៏ຖືជាស្លឹក bia ដើម្បីធ្វើការចរចាទៀមទាបផ្សេងផ្សេងនោះទីភ្នាក់ងារសារព័ត៌មានរដ្ឋរបស់កូរ៉េខាងជើងបានធ្វើសេចក្តីប្រកាសដល់ភ្នាក់បោលមួយកាលពីប្រមាណម៉ោងមុននេះថារដ្ឋាភិបាលទីក្រុងភុមយ៉ាងបានសម្រេចចាត់ដោះលែងលោកឃីង ដែលមន្ត្រីអាមេរិកនិយាយថាលោកមានសុខភាពល្អធម្មតានោះទេក្រោយពេលដែលចេញពីទឹកដីរបស់កូរ៉េខាំងជើងលោក King បានឆ្លងកាត់ព្រំដែនកូរ៉េខាំងជើងទៅកានប្រទេសចិនដោយមានជំនួយពីអ្នកការទូតស៊ុយអេត ជាកន្លែងដែលលូគីងត្រូវបានប្រគល់ឲ្យឯកអគ្គរដ្ឋទូតអាមេរិកនិងម न्त्री យោធាជាន់ខ្ពស់ម្នាក់កាលពីថ្ងៃពុធនេះបន្ទាប់មករូបគីក៏ត្រូវបានហោះចេញទៅមូលដ្ឋានយោធាសហរដ្ឋអាមេរិកវិញម न्त्री រដ្ឋបាលជាន់ខ្ពស់របស់សហរដ្ឋអាមេរិកបានប្រាប់អ្នកយកព័ត៌មានថាយើងអាចបញ្ជាក់បានថាលូគីងរីករាយណាស់ដែលបានធ្វើដំណើរទៅផ្ទះរបស់គីវិញរូបគីតន្តឹងរងចាំមើលក្រុមគ្រួសារយ៉ាងខ្លាំងសូមបញ្ជាក់រំលឹក ឡើងវិញផងដែរថាបន្ទាប់ពីស្រវឹងវិយតបគ្នានៅហាងស្រាឧបតិវហេតុមួយប៉ូលីសនឹងការដេកនៅក្នុងពន្ធនាគារកូរ៉េខាងត្បូងពលទូឋានៈទី2លោក King ត្រូវបាននាំទៅកាន់អកាសិនាន្ឋានកាលពីខែកក្ដដាដើម្បីហោះត្រឡប់ទៅរដ្ឋតិចសោះវិញក៏ប៉ុន្តែជំនួសឲ្យការធ្វើដំណើរទៅកាន់បន្ទាយ Fort Police សម្រាប់សកលនាការវិន័យនឹង King បានកិច្ចខ្លួន ចូលរួមនៅក្នុងដំណើរកម្សាន្តទស្សនានតំបន់ឃុំមានយោធា ឲ្យលួចឆ្លងកាត់ព្រំដែនកាលពីខែមុននេះរដ្ឋថាពិบาลទីក្រុងភ្នំយ៉ាងបានបញ្ជាថាពួកគេបានចាប់ខ្លួនលុកខីងដោយនិយាយថាខីងបានរត់ចោលទៅកូរេខាងត្បូងដើម្បីគេចអំពីការធ្វើបាបនិងការរឹសអើងពុទ្ធសាសនានៅក្នុងជួរកងទ័ពសហរដ្ឋអាមេរិកបាទនេះគឺជាបរិមានដែលថ្មីថ្មីដែលត្រូវបានលើកឡើងថាលុកខីងគឺដែលជាអ្នកដែលរត់ចោលទៅកូរេខាងត្បូងហើយត្រូវបាន ឬជាងចាប់ខ្លួនអររយៈពេលជាង3ខែកន្លងមកនេះ គឺបច្ចុប្បន្ននេះត្រូវបានកូរ៉េខាងជើងប្រគល់មកឲ្យសហរដ្ឋអាមេរិកវិញហើយហើយសុខភាពរបស់លោកគឺល្អប្រសើរនោះទេប៉ុន្តែនៅក្នុងការដែលចាប់ខ្លួននោះគឺมันមានប្របាកាដែលបញ្ជាក់ថាកូរ៉េខាងជើងបានធ្វើទុកបុកម្នេញឬក៏ធ្វើតនកម្មផ្សេងៗណាចំពោះលោក King នោះទេហើយនៅក្នុងអ្វីដែលលោក King បានចូលទៅការនោះគឺដោយចេតនារបស់លោកផ្ទាល់ ដោយលោកបានលើកឡើងថាគឺលោកបានកិច្ចចិញ្ចឹមអំពីការទួតទុកបុកមនុស្សរបស់ការរឹសអើងនៃពួកកងទ័ព របស់សហរដ្ឋអាមេរិកដែលរូបលោកគឺជាជំនឿជាតិស្បែកខ្មៅហើយក៏មានការប្រកាន់ពូជសាសន៍ដូច្នេះហើយបានលោកមិនអាចទ្រាំទ្រនៅក្នុងជីវិតដែលត្រូវបានមើលប្រមាថមើលងាយរបស់លោកពីសំណាក់ក្រុមបកគុលមួយចំនួននៅក្នុងជួរកងទ័ពធ្វើឲ្យរូបលោកត្រូវគិតខ្លួនទៅកាន់ប្រទេសកូរ៉េខាងជើងហើយគូលបំងផ្ិត់ប្រកាសនោះគេមិនដឹងថាលោកទៅដើម្បីអ្វីនោះទេគ្រាន់តែលោកគិតថា ការទៅនេះគឺដើម្បីកិច្ចចិញ្ចឹមអំពីការរឹះអើងអំពីការទួតទុកបុកមិនិញរបស់ពួកកងទ័ពចាស់ប៉ុន្តែសម្រាប់រដ្ឋភិបាលរបស់ទីក្រុង Vassantown បាននិយាយថាលោក King គឺជាអ្នកដែលប្រព្រឹត្តទៅនឹងការខុសទៅនឹងវិន័យយោធាដោយការផឹកស្រាស្រវឹងលោឡាបង្កបញ្ហា ជាមួយនឹងប៉ូលីសហើយក៏ត្រូវបានការដែលបញ្ជូនទៅធ្វើការដាក់ពីនៃនៅទីតាំងយោធាដែលធ្វើឲ្យលោក King ឆ្លៀតឱកាសនេះក៏បានគិចទៅកាន់ប្រទេសកូរ៉េខាងជើងហើយប៉ុន្តែយ៉ាងណាក៏ដោយលោក អឺมันបាននិយាយដោយផ្ទាល់នៅក្នុងការដកស្រង់សម្ដីរបស់អ្នកសាសនាពលរដ្ឋទេក្រំតើការលើកឡើងរបស់ក្រុមមន្ត្រីសហរដ្ឋអាមេរិកប៉ុណ្ណោះពាក់ព័ន្ធជាមួយនឹងថាតើអាយុដែលលោកចង់នៅឬក៏ចង់មកវិញនោះគឺมันបាននិយាយដោយផ្ទាល់មកនោះទេប៉ុន្តែយ៉ាងណាក៏ដោយអ្នកណែនាំពាក្យនៃមន្ត្រីរបស់សហរដ្ឋអាមេរិកពាក់ព័ន្ធជាមួយនឹងការវិលត្រឡប់របស់លោក King នេះថាលោក King គឺមានការរីករាយហើយក៏មានសុខភាពល្អធម្មតា 带本了。